អ្វីបានជានារីដែលអៀនច្រើនមានមន្តស្នេហ៍ខ្ពស់ខាងក្រោមនេះយើងខ្ញុំនឹងបង្ហាញអ្នកពីមូលហេតុដែលមនុស្សស្រីអៀនច្រើនមានមន្តស្នេហ៍ខ្ពស់ទីមួយនារីដែលមានចរិតអៀនច្រើនជាបុគ្គលដែលតែងតែគិតគូរពីអ្នកដទៃច្រើនជាងខ្លួនឯងដូច្នេះនៅពេលដែលបរិសុទ្ធនៅចិត្តគេនឹងមានអារម្មណ៍សុវត្ថិភាពខ្លាំងហើយមិនចាំបាច់ខ្វល់ខ្វាយច្រើនឡើយទីពីរមនុស្សស្រីដែលអៀនច្រើនជានារីដែលចេះអត់ធ្មត់អធិស្ឋាននិងយល់ពីអ្នកដទៃច្រើនគេជាបុគ្គលដែលមានចិត្តអំណត់ហើយដែលតែងតែស្ដាប់អ្នកដទៃនិយាយចប់មិនកាត់សម្ដីឡើយទីបីប្រពន្ធដែលមានចរិតអៀនច្រើននឹងអាចរក្សាគ្រួសារបានយូរអង្វែងព្រោះគេនឹងព្យាយាមរកគ្រប់មធ្យោបាយដើម្បីមើលថែគ្រួសារនេះបានល្អមិនងាយបែកបាក់នោះទេទី4នារីដែលអៀនច្រើនអាចនិយាយបានថាគឺជាបុគ្គលដែលឆ្លាតព្រោះគេនិយាយតិចប៉ុន្តែបញ្ចេញសកម្មភាពច្រើនដូចនេះគេនឹងមានខួរក្បាលដែលរស់រវើកខ្លាំងដោយធ្វើឲ្យអាចទទួលបានជោគជ័យទាំងអស់ទី5មនុស្សស្រីដែលអៀនច្រើនជាបុគ្គលដែលអាចទុកចិត្តបានព្រោះគេមិនចេះនិយាយដើមឬនិយាយអាក្រក់ពីនរណាឡើយដូចនេះទើបគេអាចតាក់ទាញអ្នកដទៃបានយ៉ាងងាយជាទីបំផុតទី6ជាពិសេសគេជាមនុស្សដែលកាន់តែមានភាពស្មោះត្រង់ដែលមិនចេះភូតភរកុហកបោកប្រាស់អ្នកដទៃឡើយដូចនេះហើយទើបនារីដែលអៀនច្រើនមានមន្តស្នេហ៍ខ្ពស់ជាទីបំផុត